ក្រសួងការពិជាតិប្រកាសប្រឆាំងចំពោះជនណាដែលធ្វើឲ្យប៉ះពាល់កិត្តិយសกองតពក្រសួងការពិជាតិប្រកាសប្រឆាំងដាច់ខាតចំពោះជនណាដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់กองកម្លាំងប្រដាប់អាវុធខណៈបរមមេនះបានរីគុណអគ្គមេបញ្ជាការរងនិងជាមេបញ្ជាការกองតពជើងគោកលោកហ៊ុនម៉ាណែតថាបានអំណាចដោយសារអីពុកមិនមែនបានដោយសមត្ថភាពការបដិញ្ញានេះធ្វើឡើងតាមរយៈសេចក្តីថ្លែងការណ៍ចុះថ្ងៃទី23ខែមករាឆ្នាំ2023 របស់ក្រសួងការពិជាតិបង្ហោះនៅលើទំព័រ Facebook ផ្លូវការនៅថ្ងៃទី24ខែមករានឹងបន្តពីថ្មីៗមានការចែកចាយវីដេអូបន្តគ្នានៅលើបណ្ដាញសង្គម Facebook ករណីបារមនៈដែលស្លៀកពាក់ឯស្ថានកងកម្លាំងផ្កាយ3និងមានឈ្មោះនៅលើស្លាកអៅថាលងសុគន្ធរៈរិទ្ធគុណលោកហ៊ុនម៉ាណែតថាបានអំណាចដោយសារឧបករណ៍ត្រួតត្រៃភ្លើមិនមែនបានពីសមត្ថភាពខ្លួនឯងផ្ទាល់បុគ្គលឈ្មោះលងសុគន្ធរៈបានរៀបរាប់ក្នុងវីដេអូនោះថា លោកហ៊ុនម៉ាណែតបានរៀនសោតនៅសាលាបណ្ឌិតសភាយោធា West Point នៅសហរដ្ឋអាមេរិកនិងបានរៀនថ្នាក់បណ្ឌិតនៅប្រទេសអង់គ្លេសថែមទៀតយ៉ាងណាលោកថាបើទោះទទួលបានការសិក្សាខ្ពស់ក៏ពិតមែនប៉ុន្តែលោកហ៊ុនម៉ាណែតមិនបានឋានៈទូនេតិនិងអំណាចតាមរយៈសមត្ថភាពខ្លួនឯងឡើយពលគឺបានមកពីការបើកផ្លូវរបស់ឪពុកគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបន្តថាលោកហ៊ុនម៉ាណែតបានដាក់ទូនេតិខ្លួនឯងជាឯកអត្តមបណ្ឌិតជាដើមទាំងដែលឪពុកជាអ្នកប្រព្រឹត្តអุกរដ្ឋកម្ម បានដល់បង្ករឿងចោប្រក័ននឹងលៀបពណ៌អ្នកដតីបរិយម្នាក់នេះបន្ថែមថាលោកមិនសរសើនៅអំណាចដែលលោកហ៊ុនម៉ាណែតមាននៅក្នុងដៃទេព្រោះអំណាចនេះបានពីឪពុកដែលដើជាជន់អ្នកដតីគម្រាមកំហែងប្រមាថនិងចាប់ក َيْ ដាក់គុកលោកឡងសកុនធរៈ ខាអន្សុអៃអមណេតបើសិនជាហ៊ុនសែនជិះអើអាញ់វិញណាហើយអាញ់រៀនដល់បណ្ឌិតដូចឯងហើយអាញ់រៀននៅ Wespoint អាញ់ប្រាប់អើអាញ់អត់ឲ្យធ្វើអីចឹងដើម្បីអាញ់ទេពីព្រោះវាបាបឯងយល់ទេឲ្យអើទទួលកំហុសចំនួនឯងទាំងអស់ដើម្បីឲ្យឯងធ្វើល្អឯងដើរតួធ្វើឲ្យត្រឹមត្រូវឯអើនេះដើរបញ្ជាគេចេគេឆ្លោះគ្នាដើរចាប់គេដាក់គុកច្រវាក់សពបែបយ៉ាងទាំងអស់ដើម្បីបើកផ្លូវឲ្យអាកូនចោលមកសៀតក្រៅវីដេអូនោះ ត្រូវបានចៃរំលែកបន្តគ្នាអ្នកនំពាកក្រសួងកាពីជាតិបញ្ជាថាបុគ្គលឈ្មោះលងសកុនធរៈបានឆ្លៃបន្លំឯសន្តានយោធានៅធននតរៈសនៃទីហានចន់ខ្ពស់កម្ពុជាហើយចិញវីដេអូប្រមាថធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសអគ្គមេបញ្ជាការរងនិងជាមេបញ្ជាការកងតពជើងគោកលោកហ៊ុនម៉ាណែតនិងឧបគររបស់លោកគឺលោកហ៊ុនសែនព្រមទាំងថ្នាក់ដឹកនាំដទៃទៀតប្រភពដដាលទីកាល់តោយ៉ាងដាច់ហង្ការដោយចាត់ទុកទង្វើរបស់បុគ្គលឈ្មោះលងសកុន រដ្ឋរាជជាបុគ្គលពីលក្រៅសង្គមដោយញុះញង់ការក្រងឯស្ថានយោធាដោយខុសច្បាប់ធ្វើឲ្យបះបោលដល់សន្តិសុខនិងសេចក្តីថ្លៃថ្នូររបស់กองយុទ្ធពលខេមរភូមិនក្រសួងការ بيه ចិត្តថានេះជាអំពើល្មើសច្បាប់ដ៏ធ្ងន់ធ្ងរបំផុតมันអាចលើកលែងឲ្យបានអ្នកនាំពាក្យក្រសួងការ بيه ចិត្តថាសូមប្រកាសប្រឆាំងដាច់ខាតចំពោះជនណាដែលព្យាយាមធ្វើឲ្យបះបោលដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់กองយុទ្ធពលខេមរភូមិននិងសូមបដិញ្ញាការការពាររដ្ឋធម្មនុញ្ញ ការ២រាជរដ្ឋាភិបាលស្របច្បាប់ក្នុងសកលសន្តិភាពប្រទេសកម្ពុជាដោយបានឲ្យជំនាមមួយមករំលោភបំពានបានឡើយអ្នកនាំពាក្យក្រសួងការបរទេសអំពីវនីយឲ្យសាធារណជនកំចាច់ចាយបន្តនៅវីដេអូរបស់បុគ្គលនោះនិងបានប្រាប់ស្ថាប័នមានសមត្ថកិច្ចចាប់វិធានការបដិបត្តិទៅជននេះតាមផ្លូវច្បាប់យ៉ាងណាពាក់ព័ន្ធករណីនេះដែរអគ្គបញ្ជាការដ្ឋាននៃកងយត្តពលខេមរភូមិក៏បានចេញញត្តិកោតទោសចុះថ្ងៃទី23ខែមករាឆ្នាំ ប៉ុ23ដោយបង្ហោះនៅលើទំព័រ Facebook ផ្លូវការនៅថ្ងៃដដែលនោះញត្តិកលតោដែលមានខ្លឹមសារស្តីញងគ្នានឹងសេចក្តីថ្លែងការណ៍របស់ក្រសួងការពារចិត្តដែរលើកឡើងដោយចាត់តុកទង្វើរបស់បុគ្គលលងសកុនធរៈថាបង្កអសន្តិសុខចិត្តនិងធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លែងថ្លៃធ្នូរបស់កងយុទ្ធពលខេមរៈភូមិមិនគឺជាអង្គើល្មើសច្បាប់មិនអាចលើកលែងឲ្យបានអ្នកនំពាកអក្យបញ្ជាការដ្ឋាននៃក្រសួងការពារចិត្តលោកថោងសូលីម៉ូបាននិយាយថាអក្យមេបញ្ជាការ កងយុទ្ធពលខេមរៈភូមិន្ទបានត걀តោចម្ពោះបុកលលងសកុនធរៈហើយថានឹងបដិងបកគោរុកនេះទៅតលាការផងដែរលោកថោងសូលីម៉ូថាអក្យមេបិញ្ជាការនឹងបដិងទៅស្ថាប័នតលាការដើម្បីបដិណ្ឌទិតោជន់ឈ្មោះលងសកុនធរៈនេះទៅតាមផ្លឹសច្បាប់ជាមួយគ្នានេះប្អូនប្រុសបង្ការរបស់លោកហ៊ុនម៉ាណែតគឺលោកហ៊ុនម៉ាណីបានលើកឡើងលើតំព័រ Facebook កាលពីថ្ងៃច័ន្ទដោយចាត់ទុកទៅលើនេះថាជាការប្រមាថដែលមិនអាចទទួលយកបានលោកថាក្នុងនាមជាប្អូនពាក្យ សម្ដីទាំងនេះបានបះពាល់ដល់អារម្មណ៍ នឹងមនុស្សចិត្តណាលោកផ្ទល់ដែលជាសមាជិកក្រុមសាតែមួយលោកហ៊ុនម៉ាណីបានលើកឡើងថាខ្ញុំសូមអំពាវនាវឲ្យសមាជិកចាត់វិធានការច្បាប់លើជនខិលខូចម្នាក់នេះដែលហ៊ានយកឯកសន្តានយុធាមកមកពាក់ដែលខុសច្បាប់និងប្រើប្រាស់ពាក្យពេចគ្មានមូលដ្ឋានដែលប៉ះពាល់យ៉ាងធនធោលើកាតព្វកិច្ចបុគ្គលផងនិងកាតព្វកិច្ចនៃស្ថាប័នជាតិនៃយើងផងអ្នកព្រឹក្សាយ្បលផ្នែកអភិវឌ្ឍផ្នែកកំណត់នឹងការស្ rawd ជ្រាវលោកសីសុជាតមានប្រសាសន៍ថាលោកគ្រប់ត្រួតចំពោះសេចក្តី លែងការរបស់ក្រសួងការពិចារិតបើសិនមានជនណាខ្លៃបានឡំអាយសនឋានកងកម្លាំងហើយប្រព្រឹត្តអំពើមិនគប្បីណាមួយធ្វើឲ្យប៉ះពាល់ដល់រដ្ឋាភិបាលនោះលោកថារឿងនេះគត់តែមានការຈັດវិធានការយ៉ាងណាលោកស្នើក្រសួងការពិចារិតគត់តែ weight មុខជនបរិຫານនោះថាតើគាត់ជាអ្នកខ្លៃបានឡំអ៊ែនឬមានឋានន្តរៈសម្ត្រឹមត្រូវក្នុងជួររដ្ឋាភិបាលដើម្បីបកស្រាយបញ្ជាក់នៅសមិទ្ធិភាពឲ្យបានច្បាស់លាស់អ្នកជំនាញផ្នែកការស្រាវជ្រាវរុកនេះថាបើសិនរុកឃើញ ខាតបុគ្គលនោះជាជនខ្លែងបន្លំវាជារឿងមួយដែលក្រសួងការពិចិត្តគូពិចារណាពីមូលហេតុដែលនោមឲ្យបុគ្គលនៅក្រៅស្ថាប័នអាចប្រើប្រាស់នូវសម្ពលបំពាក់ឬសម្ភារៈជាអត្តសញ្ញាណរបស់ក្រសួងបានបែបនេះលោកសេងសុជិតថានេះមិនមែនជាលើកទីមួយទេដែលមានគេប្រើអត្តសញ្ញាណខ្លែងបន្លំគណៈគន្លងទៅបុគ្គលក្លះបានប្រើអត្តសញ្ញាណនេះបោកប្រាស់ដែលអាចបង្កហានិភ័យឬផលប៉ះពាល់ដល់ប្រព័ន្ធដូច្នេះគឺមានការបកស្រាយឲ្យបានច្បាស់នៃការ ឯកស្ថានកំឲ្យមានការផនច្រឡំលោកសិស្សចិត្តបានលើកឡើងថាយើងគិតថារឿងអីក៏ដោយយើងគួរតែពិចារណាហើយយើងក៏ចង់ឃើញកងយុទ្ធពលខេមរៈភូមិមិនកម្ពុជាមានភៀបអក្សជាក្រិតធ្វើយ៉ាងម៉េចគោរពទៅតាមរដ្ឋធម្មនុញ្ញហើយកំប្រោចប្រាសអធិពលខួរអំពីអ្វីដែលមានចែងនៅក្នុងលក្ខន្តិកៈឬក៏ប័ណ្ណបញ្ជីរបស់កងយុទ្ធពលខេមរៈភូមិមិនក៏ដូចជារដ្ឋធម្មនុញ្ញពីព្រួយយើងដឹងហើយថាយើងជាកងតបរបស់ជាតិមិនមែនជាកងតប របស់ក្រុមឬកបណាមួយនោះទេយើងគឺជំនអ្នកការពារជាតិយើងមិនមែនជាអ្នកការពារបុគ្គលឬក៏ជំនអ្នកការពារគ្រួសារមួយនៅក្នុងចំណោមគ្រួសាររាប់លានអ្នកនៅក្នុងប្រទេសកម្ពុជាយើងដែរ